กระทรวงการพิจิตรรัสเซียอ้างท่ากองทัพรัสเซียเวกันกับบ้านเฮาไข่ลุยหันแตงสรงในขนมดมันโดนบ้าในไทยตีใบกระดาษนี่บรรทบวิเวยกบ้านตีกรงทอมตีปีรบบ้าได้ในนี่คือตีกรงลีซิจันแต่ขณะนี้รัสเซียอ้างท่าอุยเครนบันบังมิซิลจิตรันครอบโจตักในรัสเซียบันดาลเอาประชาชนรัสเซียสลับติดผ่อง สกดีเรกาจงกรอยบอมพอดได้ตรวจบ้านสับสายตามบรรดาสายปรมีนรบพฤติรุสีอินทิฟักหนึ่งบรรดาสายปรมีนรบอัลมังดีดบิวบันจบสายถ่ากระทรวงการพิจิตรรบพฤติรุสีบ้านอ้างท่ากองทัพรบขลุ่นอะไรดีกรุบกรองบ้านแคดลุยหันจังสรงเฮาในพิกขังไกลปฏิในครองรบบอนดุนบัส อย่างน่ากาอังดิมันตรบานบัญชีมันแทนโดยกระทรวงการพิจิตรอุยเครนดุตีรัฐมนตรีกระทรวงการพิจิตรในประเทศรัสเซียซิเกสุสกูบานบรรจุนซาตะการลุกปลาดิเมียร์ปูตินโดยบานอ้างท่ากองทัพรัสเซียได้สหการจมูกนังกองทัพบับใบคลุนในขนมไคลอยฮันคือบานเวียยกบานตีกรงลีซิจัง ហើយឥឡូវនេះខេត្តលុយហាន់ទាំងមូលគឺធ្លាក់មកក្រុមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីនិងកងទ័ពបំបីខ្លួនបានហើយនៅពេលនេះលោកជីវស៊ីស្គូបានពិពណ៌នានាការចាប់យកបានឬវាកាន់កាប់បានខេត្តលុយហាន់នេះថាជាការរំដោះខេត្តនេះចេញពីការគ្រប់គ្រងរបស់រដ្ឋាភិបាលទីក្រុងគីវការដែលកងទ័ពរុស្ស៊ីវាយកបានខេត្តលុយហាន់នេះក៏ធ្វើឡើងបន្ទាប់ពីកងទ័ពរុស្ស៊ី វាយកបានទីក្រុងធំទី1របស់ខេត្តលុយហាន់នេះគឺទីក្រុងសេវរូដូញ៉េស្នៅប្រមាណថ្ងៃមុខនេះការវាប្រយុទ្ធគ្នានៅទីក្រុងលីស៊ីចាំងគឺជាទឹកចុងក្រោយមួយនៃទឹកដីនៃខេត្តលុយហាន់នៅភាគខាងកើតប្រទេសគឺក្នុងតំបន់ដុនបាសមានខេត្តធំពីរគឺខេត្តលុយហាន់និងខេត្តដូញ៉េស្តំបន់នេះនៅភាគខាងកើតប្រទេសគឺនៅជាប់ផ្ទាល់នឹងព្រំដែនគោកនៃប្រទេសរុស្ស៊ី តំបន់នេះមានផ្ទៃដីជាង2600ពាន់គីឡូម៉ែត្រក្រឡាវាជាតំបន់ដែលសម្បូរដោយខ្ជុំថ្មហើយរុស្ស៊ីប៉ុនប៉ងវាយកតំបន់នេះតាំងពីឆ្នាំ2014មកនោះនៅពេលដែលរុស្ស៊ីយកបានតំបន់គ្រីមៀនៅភាគខាងត្បូងប្រទេសតាមរយៈការរុញឲ្យអាញាធរក្នុងតំបន់រៀបចំការបោះឆ្នោតប្រជាមតិផ្ដាច់ខ្លួននៅខណៈដែលជនជាតិរុស្ស៊ីរុញរើលើតំបន់គ្រីមៀនោះដល់ទៅជាង80%ឯណោះ ហើយប្រជាជនអ៊ុយក្រែនមានមិនដល់20%នោះទីដែលនាំឲ្យលទ្ធផលនៃការបោះឆ្នោតបំបែកទឹកដីចេញពីគ្រីមៀក្រុមរដ្ឋអំណាចបានឡំខ្លួនឬក៏រដ្ឋអំណាចរបស់រុស្ស៊ីមកបានឡំខ្លួនជារដ្ឋអំណាចរបស់អ៊ុយក្រែននោះបានសម្រេចរៀបចំការបោះឆ្នោតយកតំបន់គ្រីមៀនោះដោយការបោះឆ្នោតប្រជាមតិគឺយកដោយស្រួលបំផុតតែទីបំផុតប្រធានាធិបតីអ៊ុយក្រែននៅសម័យនោះ ជាអ្នកបើកផ្លូវឲ្យមានការបោះប្រជាមតិដូចនោះប្រធានាធិបតីនៅសម័យឆ្នាំ2014នោះដែលត្រូវបានប្រជាជនទាញទម្លាក់ពីអំណាចនៅឆ្នាំ2024នោះតែម្ដងគឺបានរត់ទៅជ្រកកោននៅលើទឹកដីនៃប្រទេសរុស្ស៊ីមកដល់បច្ចុប្បន្ននេះហើយត្រូវបានចិញ្ចឹមបីបាច់ថែរក្សាទាំងគ្រួសារទាំងអតីតប្រធានាធិបតីនេះដោយវាមានក្រុមឡើងទៀតផងយ៉ាងណា ប្រធានាធិបតីអ៊ុយក្រែនវូឡូឌីមៀរសេឡែនស្គីបានថ្លែងថាសម្រាប់រុកលោកជាប្រធានាធិបតីរបស់អ៊ុយក្រែនបច្ចុប្បន្ននេះបើទោះបីទីតាំងទាំងឡាយណាដែនដីទាំងឡាយណាធ្លាក់នៅក្រោមការគ្រប់គ្រងរបស់រុស្ស៊ីដោយកងទ័ពរុស្ស៊ីឈ្លានពានក៏ដោយក៏សម្រាប់រុកលោកនឹងព្យាយាមវាយកតំបន់នោះមកវិញឲ្យបានទៀតផង លោកក៏បានពន្យល់ពីថាតំបន់គ្រីមៀក៏លោកមានផែនការយកវិញផងដែរបើឱកាសនិងលទ្ធភាពរបស់កងទ័ពអ៊ុយក្រែនអាចធ្វើបាននោះត្រឡប់ទៅរកតំបន់ដុនបាសឡើងវិញការប្រយុទ្ធគ្នាបានកំពុងកើតមាននៅឡើយទីនេះបើយោងតាមការបញ្ជាក់របស់បណ្ដាញផ្សាយព័ត៌មានអាល្លឺម៉ង់ ដែលបានបញ្ជាក់ថាការវាយប្រយុទ្ធគ្នានៅក្នុងខេត្តដូញ៉េស្គឺផ្ទុះយ៉ាងសន្ធោសន្ធៅបើទោះជាកងទ័ពរុស្ស៊ីអាងថានៅខេត្តលុយហាន់បានធ្លាក់នៅក្រោមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីក៏ដោយនោះរុស្ស៊ីត្រូវបានរាយការណ៍មកថាបានបង្កើនកងទ័ពដើម្បីវាយយកខេត្តលុយហាន់នោះគឺមានចំនួនរាប់ពាន់រាប់ម៉ឺនអ្នកណោះហើយសូម្បីតែក្របកំភ្លើងធំដែលរុស្ស៊ីបាញ់ចូលទីតាំងទៅលើទឹកដីរបស់កងទ័ពអ៊ុក្រែ
បន្ថែមនោះនេះប្រិនបាត់ការសឹកនៅលើខេត្តលុយហាន់នោះគឺរុស្ស៊ីវាយទាំងតបអាកាសនិងតបថ្មជើងហើយទាំងតបកាប់ជ្រួចទៀតផងឥឡូវនេះត្រូវបានរាយការណ៍មកថាខេត្តលុយហាន់ជាខេត្តដ៏ធំមួយរបស់តំបន់ដុនបាសក្នុងចំណោមខេត្តមួយទៀតគឺខេត្តដូនញ៉ែកនោះគឺធ្លាក់នៅក្រោមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ី ប៉ុន្តែក្រសួងការពារជាតិអ៊ុយក្រែនពុំបានប្រតិកម្មចំពោះការចុះផ្សាយរបស់រដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីដែលបានអ้างថាកងទ័ពរុស្ស៊ីកាត់កាប់បានខេត្តលុយហាន់ទាំងស្រុងហើយនោះតាមដំណឹងមកថានៅពេលនេះកងទ័ពរុស្ស៊ីបានកំពុងសម្រុកវាយយកទៀតខេត្តដូនញ៉ែកនៅក្នុងតំបន់ដុនបាសគឺប៉ុនប៉ងវាយយកឲ្យបាននៅប្រមាណសប្តាហ៍ទីនេះអភិបាលខេត្តលុយហាន់ ដែលជាភាគីរបស់រដ្ឋាភិបាលអ៊ុយក្រែនគឺលោកជីនហ៊ីវហៃដៃបានបញ្ជាក់តាមទេលេក្រាមការពិព្រឹកថ្ងៃអាទិត្យទី3កក្កដានេះថាការវាយប្រយុទ្ធគ្នាពិតជាផ្ទុះខ្លាំងបំផុតនៅទូទាំងខេត្តលុយហាន់តែម្ដងជាពិសេសគឺនៅតំបន់លីស៊ីចាំងមុននឹងទីក្រុងលីស៊ីចាំងធ្លាក់នៅក្រោមការគ្រប់គ្រងរបស់កងទ័ពរុស្ស៊ីលោកបានបញ្ជាក់ថាកងទ័ពរុស្ស៊ីបង្កើនការវាយប្រយុទ្ធយ៉ាងខ្លាំងក្លាមែនទែនគឺតាំងពីថ្ង
Oleksiy Andriyevich ban niyai tha kong toab Rusi kompong te rol chlong tinli neu knong khaet Donetsk dabei vey chou khaet Donetsk nih ao chreu bomphot doy ka kontrol pi kong toab akas ning misil tiet phong kompleung thom robas Rusi ban sroch doy tak phlieng tiet phong kong toab Rusi ning robob lu Putin mien phaen ka vey yok dambon Donbas dai mien khaet Luhansk ning khaet Donetsk nih ao ban keu dambei puoh chreak tak dai chi 2 nei tak dai Ukraine mien nei tha yok dambon phiek khang kaet phong ning phiek khang tbong phong hoy phiek khang tbong nuh ko mien ti krong Mariupol mien ti krong Kherson mien ti krong Kharkiv pantai ti krong Kharkiv teub ban thleak neu krom ka krob krong robas kong tob Ukraine vinh neu praman sapda mok ni kong tob Rusi mun nang vey kan kap ban khat Luhansk neu thai nih keu kong tob Rusi ban banh praha yang khlang teu leu ti krong kompong phae Odessa neu phiek khang tbong prateh bontop pi kong tob Rusi ban boh bang chao samarphum robas khluon muoy neu kok puoh dai krasuong ka pi chiet Ukraine ang tha kong tob Rusi bak tob rut cheng pi kok puoh nuh neu krom ka banh praha yang khlang pi krob kompleung thom nang kong tob akas robas Ukraine តែ ជាមួយ គ្នានេះ សេក្រារី រាយការណ៍ មួយ ទៀត បាន ឲ្យដឹង ថា នៅ ពេល ដែល ខេត្ត លុយហាន់ ត្រូវ បាន ប្រកាស ដោយ រដ្ឋ មន្ត្រី ការពារ ជាតិ រុស្ស៊ី ថា ធ្លាក់ មក ក្រោម ការ គ្រប់ គ្រង របស់ កង ទ័ព រុស្ស៊ី បាន ហើយ នៅ ថ្ងៃ អាទិត្យ ទី 3 កក្កដា នេះ សម្រាប់ តែ មាន ស្រូវ ផ្ទុះ យ៉ាង ខ្លាំង នៅ ក្នុង តំបន់ បេកូរ៉ូត នៃ ទឹក ដី នៃ ប្រទេស រុស្ស៊ី ដែល បណ្ដាល ឲ្យ មនុស្ស យ៉ាង តិច 3 នាក់ ស្លាប់ និង ជា ច្រើន នាក់ រង របួស អញ្ញា ធិ របស់ តំបន់ នេះ បាន អាង ថា តំបន់ បេកូរ៉ូត ដែល ស្ថិត នៅ ក្បែរ ព្រំដែន អ៊ុយក្រែន ពិត ជា រង ការ បាញ់ ប្រហារ ហើយ ស្រូវ ផ្ទុះ ផ្ទុះ យ៉ាង ខ្លាំង បំផុត រហូត ដល់ ធ្វើ ឲ្យ អាគារ យ៉ាង តិច 11 នាវែង និង 38 លំនៅឋាន របស់ ប្រជាជន រង ការ បាញ់ បំផ្លាញ និង កំទេច ហើយ ក្នុង ចំណោម នោះ គឺ អាគារ ចំនួន 5 កន្លែង គឺ បាញ់ រៀប ដល់ ដី អភិបាល តំបន់ បេកូរ៉ូត លោក វីយ៉ា ចេកស្លាវ កាស្កៅ បាន បញ្ជាក់ ដូចនេះនៅលើបណ្ដាញសង្គម Telegram ហើយស្រង់មកចុះផ្សាយដោយទីភ្នាក់ងារសារព័ត៌មានរបស់រុស្ស៊ី Interfax យ៉ាងណាការផ្ទុះដ៏ធំនៅក្នុងតំបន់ Bekarot នៃទឹកដីរុស្ស៊ី នេះកំពុងតែស៊ើបអង្កេតនៅឡើយនោះទេ តែក្រសួងការពារជាតិរុស្ស៊ី ដាក់ការសង្ស័យថាវាជាការបាញ់ ចេញពីទឹកដីអ៊ុយក្រែន ដោយការបាញ់ មីស៊ីល ចេញពីកងទ័ព អ៊ុយក្រែន ផ្ទាល់តែម្ដង អ្នកនាំពាក្យក្រសួងការពារជាតិរុស្ស៊ី Igor Konevskaus បានបញ្ជាក់ថា បើតាមការផ្ដល់ព័ត៌មានមកនោះ គឺការបាញ់មីស៊ីល នេះគឺជាផែនការរបស់ អ៊ុយក្រែន ចង់ធ្វើឲ្យគ្រាប់មីស៊ីលរបស់ខ្លួន ធ្លាក់មកលើទឹកដីរុស្ស៊ី យ៉ាងនេះក្តីពុំមែនជាលើកដំបូងនោះទេ
ដែលថ្ងៃនេះដំណឹងដូចនេះថាកងទ័ពអ៊ុក្រែនបាញ់មីស៊ីលចូលទឹកដីរុស្ស៊ីគឺការវាយប្រហារបែបនេះដែលទៅលើតំបន់មួយចំនួននៅក្នុងទឹកដីនៃប្រទេសរុស្ស៊ីជាប់ព្រំដែននឹងអ៊ុក្រែននោះគឺច្រើនលើកមកហើយមានទាំងការវាយប្រហារដោយយន្តហោះដ្រូនមានទាំងការបាញ់ប្រហារដោយអធំពិសេសដែលហោះចេញពីទឹកដីអ៊ុក្រែនទៀតផងបានបណ្ដាលឲ្យឃ្លាំងស្តុកគ្រាប់អាវុធរំសេវ ដើម្បីទទួលបានព័ត៌មានទាន់ហេតុការណ៍ព្រឹត្តិការណ៍សំខាន់ៗបទវិភាគគន្លឹះព្រមទាំងប្រវត្តិសាស្ត្រសកលសូមចូល Subscribe Channel YouTube ព្រឹត្តិការណ៍ប្រចាំថ្ងៃ 7 Info